Lok Soichiro Honda, Kuchi Nia Bangkat, Krom Hon Palat Lan, Nang Mato Dala Bay Lban Honda. Lok Chimanu Mun Sao Cho Chet Rien Sot, Ngop Ngo Chimui Nang Lan, Nang Mato, Nang Kut Rock Away Plight Plight Koke. Lok Ban Bangkat Krom Hon Honda, Dambong, Chimui Loi Bay Pon Dala, Hai Sap Tangai, Krom Honi Ai Rock Chim No Ban Tao Chiang Sam Sapon Lin Dala, Kromuchnamuchnam. Tangani Krom Kangi Life Lead, Som Lok Yok Prawato Su, Kaparajay, Robo Lok Honda, Mok Chai Chun Prayamut. Lok Honda, Kat no Chnam upon Pramur Pramui, No Krong Pumui Chit Damon Hamamasu, Protejapon. Quot Kat Knong Krusa Krai Craw, Diamina Pok Chin at Chuchul Kong, Nung Madai Chin at the Bang. Kano Pikmin, Koma Honda, Chochet Chui a Pok Chuchul Kong Nah, Krus My Nook, Kong Ku Kampong Penny Jum Klang Nah. Tai Mui, Honda Kern Lan Bak Chiluk Dambong, Chol Knong Pum, Hakmin Prohni, Sermai Tai Chong Mokat Lan Chit the Krunai at Ban. Honda, ជាមនុស្សម្នាក់ដែលមិនសូវចូលចិត្តរៀនសូត្រទេគាត់គិតថាសញ្ញាបត្រគឺគ្រាន់តែជាក្រដាស់មួយសន្លឹកទេហើយគាត់ជឿលើបទពិសោធន៍នឹងការអនុវត្តជាក់ស្ដែងច្រើនជាងរៀនរហូតដល់អាយុ15ឆ្នាំហុងដាសម្រេចចិត្តឈប់រៀនហើយទៅធ្វើការក្នុងក្រឡានមួយកន្លែងនៅក្នុងទីក្រុងតូក្យូខ្ញុំឆ្នាំ1600មកភីពីរយុវជនហុងដាបានទទួលចំណេះដឹងជាច្រើនតាក់ទងនឹងការធ្វើឡានហើយជួយឲ្យក្រឡាននេះល្បីឈ្មោះនិងរកចំណូលបានច្រើនថែមទៀត
ិនចោះចាញ់នោះឡើយគ្រានោះលោក Honda ក៏បានទៅរៀននៅសាលាបច្ចេកវិទ្យាក្នុងតំបន់ Hamamatsu ក្នុងអំឡុងពេលដែល Honda បានចូលរួមការប្រណាំងឡានហើយជួបគ្រោះថ្នាក់របួសធ្ងន់ធ្ងរចិត្តបាត់បង់ជីវិតហើយពេលនោះដែរប៊ីស្តុងដែលលោកផលិតចំនួន 30,000 បានបញ្ជូនទៅឲ្យក្រុមហ៊ុន Toyota ក្រោយមកកំពុងសម្រាប់នៅពេទ្យលោកដឹងថាប៊ីស្តុងចំនួន 30,000 ដែលផ្ញើទៅឲ្យក្រុមហ៊ុន Toyota គឺគេទទួលតែ3ប៉ុណ្ណោះបើទោះបីជាជួបរឿងអាក្រក់ផ្ទួនផ្ទួនក៏លោកនៅតែតស៊ូមិនបោះបង់ក្តីស្រមៃក្រោយចេញពីពេទ្យលោកបានបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនមួយឈ្មោះ Toke Saiko ក្នុងឆ្នាំ1937សម្រាប់ផលិតប៊ីស្តុងលក់ហើយទទួលបានជោគជ័យនឹងមានការទទួលស្គាល់ពីក្រុមហ៊ុន Toyota ផងដែរនៅពេលជប៉ុនចាញ់សង្គ្រាមលោកលើកទី2រោងចក្រផលិតប៊ីស្តុងបានខ្ទេចខ្ទីដោយសារសង្គ្រាមហើយ Honda គ្មានទឹកចិត្តស្ដាររោងចក្រនេះក៏សម្រេចលក់ឲ្យក្រុមហ៊ុន Toyota តម្លៃ450,000 yen ហើយលុយ 10,000 yen គាត់យកទៅទិញស្រាមួយស៊ីតែនធំទុកផឹកគាត់រស់នៅក្នុងសភាពប្រមឹកអស់រយៈពេល1ឆ្នាំសង្ឃឹមខ្លួនមិនធ្វើអ្វីពេញ1ឆ្នាំលោក Hondaក៏សម្រាប់ចិត្តបើករោងចក្រឈ្មោះវិជាស្ថានស្រាវជ្រាវ Honda ដែលក្រោយមកក៏វិវត្តមកជា Honda Motor Company Incorporated ដល់សព្វថ្ងៃរោងចក្រនេះផលិតម៉ូតូតូចៗធ្វើពីដៃម៉ូតូទាំងនោះមានម៉ាស៊ីនប៉ុន្តែត្រូវធាក់ដោយកង់ឬចំនួនហ្នឹងគេហៅថា Moped វាមានឈ្មោះក្រៅថា Jojo បន្ទាប់មកគាត់បន្តបង្កើតអ្វីថ្មីៗរហូតដល់ឆ្នាំ1947គាត់ក៏បង្កើតម៉ូតូម៉ាក Honda ជាលើកដំបូងបង្អស់ហើយដល់ឆ្នាំ1949លោកបានបង្កើតម៉ូតូប្រភេទ Dream ដែលខ្មែរហៅថា Asong បន្សល់ដល់សព្វថ្ងៃនេះម៉ូតូរបស់លោក Honda ចាប់ផ្ដើមល្បីម្ដងបន្តិចម្ដងបន្តិចហើយឈានជើងចូលទីផ្សារអាមេរិកនៅឆ្នាំ1958ក្រុមហ៊ុន Honda ក្លាយជាក្រុមហ៊ុនផលិតម៉ូតូធំជាងគេនៅជប៉ុនលុះក្រោយមកក្រុមហ៊ុននេះបានក្លាយជាក្រុមហ៊ុនល្បីមួយក្នុងពិភពលោកក៏ស្រាប់តែជប៉ុនជួបប្រទះនឹងវិបត្តិប្រេងរដ្ឋាភិបាលជប៉ុនបញ្ជាឲ្យក្រុមហ៊ុនកាត់បន្ថយផលិតកម្មតែដំណើរថ្លៃទំនិញដោយសារតែជាមនុស្សចូលចិត្តគិតអ្វីខុសពីគេHonda មិនព្រមស្ដាប់តាមរដ្ឋាភិបាលទេគឺគាត់ប្រកាន់គោលគំនិតខ្លួនហើយធ្វើផ្ទុយពីនឹងគាត់បង្កើនការផលិតតែបញ្ចុះតម្លៃម៉ូតូវិញហើយជាលទ្ធផលក្រុមហ៊ុនគាត់រកចំណូលកើនជាង 70% ផ្ទុយពីក្រុមហ៊ុនផ្សេងដែលធ្វើតាមរដ្ឋាភិបាលដូចជា Nissan និង Toyota ចំណូលធ្លាក់ចុះ 40% គាត់មិនត្រឹមតែជជែករឿងនេះទេការគ្រប់គ្រងក្រុមហ៊ុនក៏គាត់ខុសពីគេដែរគាត់មិនទទួលអ្នកមានសញ្ញាបត្រឬមានចំណេះដឹងខ្ពស់ឲ្យចូលធ្វើការទេព្រោះគាត់គិតថាទំលៀមទម្លាប់ក្បួនខ្នាតកម្ពីអីទាំងអស់នោះវាជាឧបសគ្គដល់ការស្រាវជ្រាវការអភិវឌ្ឍថ្មីថ្មីត្រង់នេះគាត់សំដៅដល់ការអនុវត្តជាក់ស្ដែងចំពោះគំនិតរបស់លោក Honda អាចកំបាំងនៃភាពជោគជ័យគ
ឺការសាកល្បងនិងបរាជ័យទ្រឹស្ដីរបស់គាត់គឺមនុស្សគ្រប់គ្នាស្រមៃទទួលបានជោគជ័យតែលោកជឿថាជោគជ័យសម្រេចបានតាមរយៈការបរាជ័យម្ដងហើយម្ដងទៀតនិងការវិភាគផ្ទាល់ខ្លួនជោគជ័យគឺគ្រាន់តែ 1% នៃការងារប៉ុណ្ណោះ 99% ទៀតគឺជាឧបសគ្គបើអ្នកមិនខ្លាចឧបសគ្គទេនោះជោគជ័យនឹងមករកអ្នកដោយខ្លួនឯងចំណុចខុសគេរបស់គាត់មួយទៀតគឺគាត់មិនដែលទទួលសាច់ញាតិឲ្យធ្វើការផ្នែកដឹកនាំទេទ្រឹស្ដីគាត់គឺមិនថាស្ថាបនិកក្រុមហ៊ុននេះពូកែប៉ុណ្ណាក៏ដោយក៏មិនធានាថាកូនរបស់គាត់អាចមានសមត្ថភាពដូចគាត់ទេ Management ក្នុងក្រុមហ៊ុនគួរតែផ្ដល់ទៅឲ្យមនុស្សម្នាក់ដែលមានគុណសម្បត្តិប្លែកស័ក្តិសមជាអ្នកដឹកនាំលោក Honda ប្រកាសមិនផ្ទេតំណែងឲ្យគ្រួសារទេគឺឲ្យអ្នកមានសមត្ថភាពរឿងនេះគឺបានលើកទឹកចិត្តដល់បុគ្គលិកនិងជាគន្លឹះនៃភាពជោគជ័យរបស់ក្រុមហ៊ុន Honda ផងដែរទោះមានឧបសគ្គបន្តក្តីក៏លោក Honda នៅតែដើរទៅមុខនិងបន្តបង្កើតស្នាដៃថ្មីៗជាច្រើនរហូតដល់ឆ្នាំ1991លោកក៏ទទួលមរណភាពក្នុងវ័យ84ឆ្នាំលោកបានបន្សល់ទុកស្នាដៃបង្កើតថ្មីចិត្ត500ស្នាដៃសម្រាប់ពិភពលោកជាពិសេសក្រុមហ៊ុន Honda តែម្ដងដើម្បីទទួលបានវីដេអូអប់រំល្អៗនិងរឿងប្លែកៗកើតមានឡើងនៅជុំវិញពិភពលោកកុំភ្លេច Like Facebook Page Live Fleet និង Subscribe YouTube Channel Live Fleet